គឺជាសកម្មភាពនៃការចម្រើនសមាធិភាវនារបស់លោកយាយលោកតាដោយសេចក្តីស្ងប់ស្ងាត់ក្រោមលោកតាមឈើកំពុងតែស្មោះស្មាតភាវនាអប្រមទូមានចិត្តដោយសេចក្តីជឿក្នុងការអត់ធន់និងការយកចិត្តទុកដាក់ហើយម្នាក់ម្នាក់គឺមិនមានភាពពញារញ៉ៃទេគឺស្ងប់ស្ងាត់រៀងរៀងខ្លួនធ្វើការព្យាយាមទូលមានចិត្តរលឹកចម្រើននៅសមាធិរៀងរៀងខ្លួនដោយមិនមានអ្នកណារំខានអ្នកណាឡើយ